ើរំលោភកាន់កាប់ទ្រព្យសម្បត្តិរដ្ឋជាអចលនទ្រព្យដោយខុសច្បាប់ដោយមានចែងក្នុងមាត្រា71ត្រូវបានទាស់ដុតដាក់ពន្ធនាគារពី2ឆ្នាំទៅ5ឆ្នាំនិងពិន័យពី4លានទៅដល់10លានរៀលនេះខ្ញុំអានសុខឲ្យលោកឯងស្ដាប់លោកឯងឲ្យមេធាវីលោកឯងតែលោកឯងនេះហ្នឹងឲ្យតបាក់មើលមាត្រាទី81ហ្នឹងណាមាត្រាទី81ហ្នឹងយកច្បាប់មកនិយាយកុំយកអារម្មណ៍មកនិយាយណាយកច្បាប់មកនិយាយលោកឯងបញ្ឈប់សកម្មភាពទៅបើចង់សឹកខ្លួនកុំបង្កការជិះចាប់ដល់ជីវិតរបស់លោកឯងទៅទិញដីរឿងលោកឯងទៅទិញដីរត់យកចែកឲ្យប្រជាជនហើយចង់បានសេវា450ចុះបើប្រជាជនគាត់ខ្វះការយល់ដឹងបើប្រជាជនគាត់មកទោះគាត់ល្ងងក៏អត់បានដឹងគាត់យកលុយ450ឲ្យលោកឯងប្រជាជនមិនទឹកនេះទេណាអញ្ចឹងខ្ញុំចង់ឲ្យលោកមេភូមិមេឃុំយកបីដងទៅធ្វើការពីព្រោះទៅមើលតែលោកឯងសង្ហេចេះតែបច្ចៈលេខចេះកើតហ្នឹងទី1បង្កើតឲ្យមានដំណោះដីធ្លីទី2បង្កើតឲ្យមានចលនាទំត្រៀងកាន់កាប់ដីរត់ដែលខុសច្បាប់ទី3ធ្វើឲ្យពលរដ្ឋយើងរងគ្រោះណាហើយបងប្អូនរងគ្រោះពីពលរដ្ឋខ្លះក៏ជឿលើមេភូមិមេឃុំសង្ហេបាទអញ្ចឹងខ្ញុំចង់បញ្ជាក់ឡើងវិញណារាល់ការសង្ហេរបស់មេភូមិមេឃុំទៅលើដីមេឃុំមិនមែនជាអាជ្ញាធរសួរយកដីទេមានតែអាជ្ញាធរសួរយកដីមួយគត់ដែលបញ្ជាក់ថាដីណាដីស្រុកច្បាប់ដីណាដីមិនស្រុកច្បាប់បាទពីគុណធម៌សច្ចធម៌ក្រមនៃសីលធម៌ជីវិតមកផ្សារប្រមីអ្វីដែលផ្សេងគឺគុំពៀនសិទ្ធិអ្នកដីគុំពៀនការពិតពីនេះខ្ញុំចាំណាបងនៅសរសេរនេះបងសរសេរទាំង20ការពិតទាំងអស់ឯកសារបងបានសួរខ្ញុំទៀតខ្ញុំមានឯកសារអស់ដែលទីលក់ខ្ញុំជួយជន់រងគ្រោះបានត្រូវហ៎ហើយខ្ញុំចែកឲ្យប្រជាពលរដ្ឋណែដែលអត់មានបានមកសរសើរខ្ញុំមិនយកតាមវិការទេសេវាមួយរៀលខ្ញុំមិនយកដែរប៉ុន្តែខ្ញុំចែកដល់អ្នកដែលចែកមកគេប៉ុន្តែខ្ញុំមិនបានចែក1សេន1ឡូ1ដុំណាអត់មានបានទេបងខ្ញុំចេះតែលេខព័ត៌បាទខ្ញុំអត់ប្រកាន់ទេប្របងតែខ្ញុំខ្លាចខ្ញុំអូនប៉ុន្តែបងសូមតែមុននឹងធ្វើអ្វីមួយសូមឲ្យខ្ញុំការពារភាពស័ក្តិសមរបស់ខ្ញុំដែរអញ្ចឹងសូមបងនិយាយសេទាំងអស់នេះគឺមិនការបិទបង្កប់ទេបាទប៉ុន្តែខ្ញុំអត់គិតយកទូបីអីទេតែបងខ្ញុំសូមបង្ហាញទៅឲ្យបងមើលបាទតែបងសូមខ្ញុំអស់នេះខ្ញុំមានកិច្ចសន្យាទីលក់ត្រឹមត្រូវតាខ្ញុំជាជនរងគ្រោះបានត្រូវខ្ញុំជាជនរងគ្រោះបានត្រូវហើយអាជ្ញាធរឲ្យមួយទៀតខ្ញុំយកតាខ្ញុំយកទៅចែកតាខ្ញុំយកទៅលក់តាណាមិនសួយសនុកនេះហើយបងថាខ្ញុំជុំឆាយខ្ញុំមានមកជុំឆាយពីណាខ្ញុំធ្វើត្រូវតាសួរអាជ្ញាធរមូលដ្ឋានទៅ4គីឡូខ្ញុំសាំងសាំងហើយបងមានបានផុតទេពីគុណសម្បត្តិបងផុតតាគុណវិបត្តិតែមិនដឹងខ្ញុំសួរនោះតែអូនសួរខ្ញុំសួរទៅនេះហើយណាខ្ញុំអាចផ្លាច់បានបាទជាស្អីទៀតចាស់តែដែលថាអាយដាំបានស្នើទៅលោកអាបាលដើម្បីសុំការអនុញ្ញាតឈប់ផ្លូវចំនួន400តើផ្លូវនោះបានឈប់ទីណាផ្លូវនោះគឺខ្ញុំបានឈប់បើឡើងបានហើយខ្ញុំបើបាននេះជីវអូច្រើនណាស់ខ្ញុំគិតថាដើម្បីឲ្យងាយស្រួលដល់ការធ្វើដំណើរជីវរត់ទៅអាស្រ័យផលផ្សេងៗណាបាទខ្ញុំគិតថាខ្ញុំក៏ឲ្យគ្រឹះចាក់ខាងម្ចាស់ដីបុកខាងម្ចាស់ដីទៅទុកច្បាប់ហើយលោកឲ្យយើងដឹងថាយើងទិញដីស្របច្បាប់បានយើងទិញដីមិនដឹងទៅច្បាប់យើងអត់ទិញដែរបាទដីនេះគឺស្របច្បាប់មិនមែនទៅខុសច្បាប់ទេគឺទទួលស្គាល់អាជ្ញាធរគុំគុំបាទហើយខ្ញុំមានទីសញ្ញាទិញនោះទាំងអស់បាទកន្លែងណាដែលខ្ញុំទៅទុនត្រៀនកន្លែងណាដែលខ្ញុំទៅជួចឆាយនេះគ្រាន់តែយើងខ្ញុំជួចផ្លូវឲ្យសូនខោដែរអញ្ចឹងតែមានទុនត្រៀនម្នាក់ដូចខ្ញុំចំណាយតាមវិការចំណាយទៅកម្លាំងញៀមទៅធ្វើផ្លូវឲ្យជីវរត់ខោដែរអញ្ចឹងបងប្អូនទៅមើលទៅតែផ្លូវបានធ្វើអត់ហើយទៅសួរគុំគុំថាបានធ្វើអត់គុំទៅធ្វើលើផ្លូវហើយដីនេះគ្មានប្រៃគ្មានអីទេបាទប៉ុន្តែវាស្ថិតនៅក្នុងកម្រោកណាមួយសួរណាមួយខ្ញុំមិនដឹងគាត់ខ្ញុំទៅទួតទិញនេះតំណាង3នាក់នេះមើលឲ្យច្បាស់បាទណា3នាក់បាទគឺទួតទិញជួយខ្ញុំបងប្អូនមើលខ្ញុំជួយជន់រងគ្រោះបាទនេះខ្ញុំទិញ2ប្រាក់មូលជាសំអឿននិងហែងសាបាទទៅថាឡូនរបស់ចំណាក់ជួយពីនេះបានខ្ញុំជួយជន់រងគ្រោះហើយក៏បានឯកភាពហើយមានតំណាងណាចាក់លក្ខណៈទាំងអស់ព្រោះវិវាទរបស់វិវាទរបស់ទូបន្ទុកឲ្យច្បាស់គឺពីគីអ្នកលក់ខ្ញុំខ្ញុំទិញតែដីស្រុកឆ្វាប់ដីមិនស្រុកឆ្វាប់ខ្ញុំមិនយកបាទអញ្ចឹងខ្ញុំធ្វើបង្ហាញទៅវិញសូមបងសរសើរឲ្យណាសន្តិសាព័ត៌មានខ្ញុំគ្រប់ណាស់បាទពាក្យសម្ដេចពូក៏មានប្រសាសន៍ខ្ញុំពេញចិត្តមែនតើខ្ញុំស្ដាញ់ហោតម្ដីមានប្រសាសន៍លោកមានប្រសាសន៍ពីប្រសាសន៍ព័ត៌មានទៅមានវិជ្ជាជីវៈត្រូវអាទឹកភ្នែកអស់លុយមកជួយមិនងងតែចាប់ទៀតចាប់យ៉ាងម៉េចទៅលើទៅទៅទៀនរស់នៅលើដីរត់គេមិនចាប់អញ្ចឹងអស់លុយហើយត្រូវគេចាប់តែគុកនេះហើយដែលខ្ញុំស្រែកគោលបំណងខ្ញុំនិយាយគឺអ
អត់មានចង់បានលៃសេវីយូទេពីព្រោះផែនគណៈមិនមែនរកលុយលើ Facebook ទេណាប្រាប់ជួនគុនធីឲ្យច្បាស់ណាផែនគណៈរកស៊ីនៅលើវិស័យអចលនទ្រព្យលោកឯងមានដីតិចជាងខ្ញុំទេខ្ញុំមិនអួតទេសម្បត្តិលោកឯងមានដីតិចជាងខ្ញុំទេណាមែនអ្នកកសែតដល់ស្ពះគេទេបាទមែនសេរីអ្នកកសែតលោកឯងអត់ដល់ភ័យយល់ទៅអង្គុយលើកជើងលោកឯងទេមែនទេណាមួយមួយពីរពីរលោកឯងប្រាប់ខ្ញុំអ្ហ៎លោកឯងបំប្រាពាក្យថាស្អីលើកលែងទោសឲ្យស្ត្រំសុបាត់លោកឯងមកលើកលែងទោសឲ្យខ្ញុំលោកឯងអត់តន់រួចខ្លួនទេខ្ញុំកំពុងជំរុញឲ្យអាជ្ញាធរតាមចាប់លោកឯងយកមកដាក់គុកនេះខ្ញុំកំពុងតែសំណុំពរឲ្យសមត្ថកិច្ចតាមចាប់ប្រធានការច្បាប់លោកឯងនរណាយកដីរត់លក់នរណាទិញដីរត់ហើយនរណាប្រកាសឲ្យគេយកដីរត់លោកឯងញុះញង់ឲ្យពលរដ្ឋទៅកាន់កាប់ដីរត់ដែលខុសច្បាប់ហ៎លោកឯងសួរមេធាវីសិនមុននឹងលោកឯងចេញ statement ចេញសេចក្តីថ្លែងការណ៍អីមួយលោកឯងសួរមេធាវីឲ្យសិនតែនេះអភ័យមិនដាក់និយាយចឹងយើងត្រូវបកស្រាយមិនអត់និយាយទៅតឹងតែង8 9នាទីមិញខ្ញុំចង់តែគេបើគេសែទុកហើយនិយាយអត់ដឹងច្បាស់ក៏ដឹងត្រឡប់អីផងអញ្ចឹងត្រឡប់មកវិញសូមលោកឯងបញ្ឈប់សកម្មភាពទាំងឡាយណាដែលប៉ះពាល់ដល់ទ្រព្យសម្បត្តិរបស់រដ្ឋឈប់អូសទាញពលរដ្ឋឲ្យទៅបង់លុយណាពីពួកដីលោកឯងខុសច្បាស់ទិញពីនរណាទៅយកលុយពីនរណាអូមកដល់តួសម្ដែងជាអ្នករងគ្រោះវិធីសាស្ត្រនៃការខ្ញុំអត់ចាប់លោកឯងទេតែគ្រប់គ្រាន់តែខ្ញុំប្រាប់ថាខ្ញុំដឹងរឿងច្រើនណាស់កន្លងមកអ្នកខ្លះដល់តួឆ្លោះគ្នាលើដីរដ្ឋអមួយដល់តួធ្វើជាអ្នកទន្ទ្រានយកដីរដ្ឋអមួយដល់តួជាអ្នកប្តឹងប្តឹងឈ្នះប្តឹងចាញ់ដីរដ្ឋទាំងអស់បាទនិយាយចាំខ្ញុំមិនចង់ហែកវាមានរឿងច្រើនដែលខ្ញុំត្រូវនិយាយតែខ្ញុំអត់និយាយខ្ញុំនិយាយតែកាក់ណៃលោកឯងនឹងមួយទេអោខ្ញុំទៅជួបលោកឯងទៅសួរអំភ្លឺលោកឯងស្អីលោកឯងមានឯកសារស្អីបង្ហាញខ្ញុំបើអាជ្ញាធរច្បាយស្រុកគេតមូលគេចេញសេចក្តីបំភ្លឺថាលោកឯងខុសច្បាប់ហើយអោខ្ញុំទៅបាច់ទៅសួរស្អីទៀតលោកឯងឃើញសារព័ត៌មានធំធំមកគេផ្សាយផ្សាយពេញទឹកពេញដីទាំងអស់មែនតាមតែគេផ្សាយខ្លួនខ្ញុំសំណពោឲ្យគេតាមចាប់លោកឯងទៀតណាណាលោកឃើញនេះរដ្ឋាភិបាលកំពុងតែមានវិធានការមើងម៉ាត់បង្ក្រាបប្រជាជនទាំងឡាយណាដែលជួសឆាយដីទន្ទ្រានដីរត់ឯខុសច្បាប់នេះកំពុងតែអនុវត្តនេះឥឡូវយើងកំពុងតែសំណពោឲ្យក្រសួងបរិស្ថានចាត់វិធានការទៅលើជួនពន្ធាណាមិនត្រូវឲ្យលួចខ្លួនទេចាប់ជួនពន្ធាមកសួរទៅពេញពីទាំងណាអានឹងយឹកសន្លប់ពឹសយើងត្រូវប្រមូលឲ្យអស់បើមិនអញ្ចឹងទេថ្ងៃក្រោយពួកជនល្មើសវាអត់ឆ្លាក់ច្បាស់ទេវានាំគ្នាដើរយកដីរដ្ឋតាពីលោកហើយប្រជាជនខ្លះអត់ដឹងទៅទិញរងគ្រោះដល់ទៅពេលរងគ្រោះអាជនល្មើសរួចខ្លួនប្រជាជនរងទុករដ្ឋាភិបាលទទួលការទទួលបន្ទុកទៅលើអាប្រជាជនរងគ្រោះនោះបាទអញ្ចឹងយើងក្នុងនាមជាភ្នាក់ចំហជាអ្នកកសាឆ្លោះបញ្ចាំងពីសង្គមយើងតែយើងនិយាយអំពីអំពើអកទាំងឡាយរបស់បុគ្គលទាំងអស់បាទតែលោកឯងប្រាប់ខ្ញុំខ្ញុំដេញហើយជួនខ្ញុំទៀតប្រាប់ផ្សេងប្រាប់ហើយមានមូលដ្ឋានទេប្រាប់ខ្ញុំបើខុសតាមខ្ញុំមានក្នុងដៃរបស់លោកឯងទៅយកដីរត់ទៅដីរត់លោកឯងដោះស្រាយខ្លួនឯងឲ្យទៅរួចទៅមានមុខមានឱកាសឯងចង់ប្រាប់ខ្ញុំណាមកលើកលែងទោសឲ្យខ្ញុំឥឡូវខ្ញុំជំរុញស្អែកនេះគឺធ្វើការខ្ញុំជំរុញទៅក្រសួងបរិស្ថានទៀតគឺមិនប្រើអត់អោទៅពួកនឹងទេបើយើងអត់អោទៅពួកនឹងថ្ងៃក្រោយទៀតរដ្ឋាភិបាលនឹងទទួលធ្ងន់បាត់ដោយសារពួកអស់នេះវាមានមេខុសដើរចាប់ដីដើរអូសទាញប្រជាជនឲ្យមកចោលហើយឲ្យដីអាណាមទៅអញ្ចឹងចលាចលសង្គមមានពេញទឹកពេញដីហ្នឹងហើយប្រជាជននឹងរងគ្រោះហើយមួយទៀតខ្ញុំសុំតែសុំតែអាជ្ញាធរភូមិឃុំមួយចំនួនណាមេតាយកបេះដូងធ្វើការយកបេះដូងទៅធ្វើការជួយការពារប្រពរត់ជួយការពារផលប្រយោជន៍ប្រជាជនកុំព្រោះតែឈ្មោះទឹកចរិតហុចលុយ2 300ដុល្លារទៅបិទភ្នែកសញ្ញាលើដីរដ្ឋតាមតែអំពើចិត្តអរឡើងច្រើនណាស់ហើយកន្លងមកហ្នឹងថ្នាក់លើចេះតែយុគយល់ប៉ុន្តែយុគយល់យូរយូរទៅ
អាមេភូមិមេឃុំមួយចំនួនហ្នឹងប្រហែលនៅតែសញ្ញាបញ្ជាក់ទៅលើដីរដ្ឋបាទបន្ទាប់មកក្រសួងបរិស្ថានបានធ្វើលិខិតមួយហើយហាមអាជ្ញាធរភូមិឃុំឲ្យឈប់ជាបន្ទាន់នៅការចុះហត្ថលេខាបញ្ជាក់នៅលើដីដែលជាស្ថិតនៅក្នុងដែនទម្រុះឬដីរដ្ឋជាស្រួលសាក់ដីរដ្ឋឈប់ឲ្យសញ្ញាឈប់ឲ្យបញ្ជាក់រហូតដល់អ្នកសញ្ញាឲ្យនារីកោចោលទៀតរឿងអីលោកឯងឆ្នាំ2024ថ្ងៃ10ខែ4លោកឯងនាំសញ្ញាបញ្ជាក់ទៀតលោកឯងធ្វើជាមន្ត្រីអីក៏ថប់ទៀតហ៎មន្ត្រីឯកថោកទៀតបែរលោកឯងស្អប់ខ្ញុំលោកឯងដឹងទៀតខ្ញុំថាលោកឯងថោកទៀតដែលថ្នាក់ជាតិចេញលិខិតទៅហាមលោកឯងកុំឲ្យចុះហត្ថលេខាកុំឲ្យលោកឯងបញ្ជាក់តែអាមេឃុំហ្នឹងមេភូមិមេឃុំហ្នឹងណាបញ្ជាក់ឲ្យមានរឿងជឿក្បាលហ្នឹងហើយប្រជាជនហ្មងហ្នឹងគាត់ជឿលើមេភូមិហ្នឹងបាទមេភូមិហ្នឹងនេះស្អីអេលសារ៉ាឯងអេលសារ៉ាហើយមួយទៀតស្អីស៊ីមសុយនេះច្បាប់គេហាមហើយថាកុំឲ្យអស់លោកជាមេភូមិមេឃុំហ្នឹងបញ្ជាក់នៅលើដីរដ្ឋហើយអស់លោកឯងហេតុអីមិនស្ដាប់ចេះថានៅតែសញ្ញាបញ្ជាក់លើដីរដ្ឋខ្ញុំបាត់យល់បាទតែមេគុំតសាលនេះអញ្ញាធរភូមិគុំស្រុកអីអត់ទេណាអត់ទេមានតសូរយោដីមានតអញ្ញាធរសូរយោដីទេដែលគេមានសិទ្ធិបញ្ជាក់ថាដីហ្នឹងវាយ៉ាងម៉េចហើយមុនគេបញ្ជាក់ហ្នឹងគេត្រូវកសាងបានគេត្រូវកសាងឯកសារច្រើនណាស់បាទអញ្ចឹងយើងកុំអោយថ្នាក់ដឹកនាំយើងជាក្បាលយើងកុំអោយប្រជាជនយើងរងគ្រោះនាំគ្នាឈប់ទៅឈប់ទៅលោកឯងធ្វើរឿងផ្ដេសផ្ដាសហើយមកកម្រាមមកបន្លយពីអីទៅបិទកប៉ុកអីយកខ្ញុំទៅព្រឺសបល់សម្បត្តិរបស់លោកឯងស្អីជួនលោកធានហ្នឹងសម្បត្តិធម្មជនលោកធានខ្ញុំទៅជិះក្បាលស្អីតែលោកឯងតែប្រាប់វិញទៅលោកឯងប្រាប់ហ្នឹងប្រាប់ហ្នឹងខ្ញុំដឹងតែប្រាប់តែប្រាប់ខ្លាញ់ប្រាប់លោកឯងថាអត់តន់អត់បានអត់តន់បានគៀងគោប្រជាជនហ្នឹងបើលោកឯងចេញសេចក្តីជូនដំណឹងគេហ្នឹងណាលោកឯងចេញសេចក្តីជូនដំណឹងបែរហ្នឹងណាគាត់ហាត់តលេខារបស់លោកឯងបាទអាយបានតាមដល់លោកឯងដល់ឡាយនៅក្នុងអារែងស្អីគេឡាយវីដេអូនៅក្នុង KX Plus ខ្ញុំទៀតបោះអហនគេមានផុសតាមទាំងអស់ហ្នឹងមែនគេនៅសុកសុកគេទៅលើកឈ្មោះខ្ញុំមិនដាច់ស្គាល់ឈ្មោះលោកឯងបែរមកណាបាទខ្ញុំមិនដាច់ស្គាល់ទេមែនថាខ្ញុំឆ្លើយទេឈ្មោះហ្នឹងចូលស្អីជូនជូនគុណធីអីហ្នឹងខ្ញុំមិនដាច់ស្គាល់ទេខ្ញុំបាទខ្ញុំស្គាល់ទេខ្ញុំតបស្គាល់ពេលលោកឯងមានទេហើយខ្ញុំអ្វីដែលខ្ញុំនិយាយគឺការពៀផលប្រជាជនខ្ញុំអត់មានត្រូវការចង់បានស្អី view ដោយលោកឯងនិយាយអីខុសហើយខុសហើយអូនខុសហើយបាទខ្ញុំសាច់ឈាមខ្ញុំមិនមែនទៅរស់ដោយសារស្អីឡៃសេអាប់យូនឹងអត់ទេអត់ប្រកាសទេណាលោកឯងនិយាយខុសហើយអានោះខ្ញុំប្រដឹងបានតែខ្ញុំអត់ប្រដឹងទេដោយលោកឯងនិយាយមិនអញ្ចឹងលោកឯងនិយាយខុសកាត់ពិតខ្ញុំទៅចង់បានឡៃសេអាប់យូខ្ញុំមុខមាត់ប៉ុនខ្ញុំទៅណាប្រជាជនគេគ្រប់ស្រឡាញ់ពេញប្រទេសខ្ញុំទៅជិះក្បាលទៅចង់បានឡៃសេអាប់យូហ្នឹងហើយទៅចង់លក់អានោះបានលុយពីអានោះទៅស្អីបើលុយខ្ញុំចាយអត់អស់ហ្នឹងលោកឯងមានលុយអីច្រើនជាងខ្ញុំណាព្រៃធ្វើតែខ្ញុំអត់ពាក់អាយធំលើលោកឯងទេលោកឯងមិនមានលុយច្រើនជាងខ្ញុំទេនិយាយមែនបើនិយាយពីទ្រព្យលោកឯងមិនមានច្រើនជាងខ្ញុំទេអញ្ចឹងដល់មកវិញសូមឲ្យបញ្ឈប់សកម្មភាពដែលធ្វើឲ្យប្រជាពលរដ្ឋជាចាប់ឈប់ទៅអូកុំឲ្យប្រជាជនចាញ់បោកគេតែចុងក្រោយដាក់ម្ទេសចែកហ្វ្រីតែឲ្យគិតសេវាអានោះមានន័យថាម៉េចហើយឈប់ដីគាត់ថាដី300ការ៉េ450ដុល្លារថ្លៃម៉េចខ្ញុំឈប់ដីខ្ញុំនៅមណ្ឌលគិរីមហាការតែ200ហើយឡើយនេះអាទឹកមុននេះឈប់នៅស្អាតនេះដីយើង6 7ហិកតានេះខ្ញុំឈប់មួយហិកតាតែ20ម៉ឺនបាទថោកនេះខ្ញុំឈប់ដីថោកនេះប្រហែលថ្ងៃនេះទឹកក្រោយនឹងចូលទៅឈប់នៅមុខកំពូលទៀតទៅអា30ការ៉េអឺស្អី300ការ៉េដីប៉ុណ្ណាដៃ450ដុល្លារបើលោកឯងមានចិត្តសប្បុរសមែនឲ្យប្រជាជនហ្វ្រីមែនលោកឯងហ្វ្រីទៅហើយលោកឯងទៅអភិវឌ្ឍអីលើដីរដ្ឋនោះអាណាប្រសាលោកឯងថាអូលោកឯងខំទៅឈូសឆាយហើយសិតទៅយកឈ្មោះថាដឹកនាំអីមក
ថ្នាក់ដឹកនាំអត់ពាក់ព័ន្ធអីនៅក្នុងរឿងហ្នឹងទេឈប់ទៅលោកឯងធ្វើអីធ្វើទៅតែកុំសពាក់ឲ្យតែផ្លែដែរយកឈ្មោះថ្នាក់ដឹកនាំចេះថ្នាក់ដឹកនាំចុះយកខ្ពើមសំដីឲ្យយើងយកឈ្មោះថ្នាក់ដឹកនាំលោកអត់បានដឹងអីទេហើយលោកក៏មិនបានលើកទឹកចិត្តឲ្យលោកឯងទៅឈប់ដីរត់យកធ្វើអីតាមអំពើចិត្តដែរឈប់ទៅឈប់យកអារឿងឈ្មោះថ្នាក់ដឹកនាំទៅលោកឯងខ្ញុំក៏ស្គាល់ដែរថ្នាក់ដឹកនាំបាទប៉ុន្តែឈប់កុំយកឈ្មោះថ្នាក់ដឹកនាំមកវាក់ប៉ុននៅក្នុងទង្វើរបស់ខ្លួនខ្លួនឯងធ្វើខុសត្រូវអីលោកឯងដោះស្រាយជាមួយអាណាធិការលោកឯងដោះស្រាយជាមួយច្បាប់ទៅកុំឲ្យតែផ្លែកឡើងរហូតតែឈ្មោះថ្នាក់ដឹកនាំផ្លែកឡើងរហូតតែឈ្មោះថ្នាក់ដឹកនាំម៉េចជាប់ថ្នាក់ដឹកនាំមកជាមួយរឿងលោកឯងហ្នឹងចង់ឲ្យថាថ្នាក់ដឹកនាំការពារលោកឯងថ្នាក់ដឹកនាំលោកអត់មានការពារអំពើល្មើសទេទង្វើលោកឯងកំពុងតែកាន់កាប់ដីរដ្ឋខុសច្បាប់ណាបើថ្នាក់ដឹកនាំមានវិធានការមានតែចាប់លោកឯងដាក់គុកណាអីអស់ទោះមកវិញបាយយកធ្វើអីដេះដាស់មុននឹងនិយាយកន្លោះដាក់បាន10ជុំសិនបាត់ស្គាល់ខ្ញុំអញ្ចឹងបងប្អូនយើងស្ែវីដេអូនឹងទៅហើយកុំបង់លុយឲ្យគេអសោះ450ដែលគេថាលុយ Fly Social ហ្នឹងគឺដីនឹងដីខុសច្បាប់ខ្ញុំប្រាប់ពាក្យថាដីខុសច្បាប់ហើយពាក្យដីខុសច្បាប់នេះខ្ញុំនិយាយតាមសេចក្តីជូនដំណឹងជាផ្លូវការរបស់អាជ្ញាធរស្រុកយល់ទេបងប្អូនអញ្ចឹងសូមកុំមានលុយដីអោបទៅគុំចាយទៅគុំទៅចាប់បានដីរត់គុំទៅចាប់បានបើឥឡូវសង្គមឥឡូវនេះមនុស្សបោកមិនគ្រប់គ្រប់រូបភាពទាំងអស់បាទគ្រប់រូបភាពទាំងអស់ដើម្បីតែលុយស្អីក៏គេសំដែងបានដែរបាទអញ្ចឹងណាខ្ញុំនិយាយរឿងហ្នឹងខ្ញុំនិយាយប៉ុណ្ណឹងហើយចាប់ឲ្យស្ដាប់ពីប្រតិកម្មមកទៀតប្រតិកម្មទៀតខ្ញុំចេញបោកទៀតបាទហើយស្អីខ្ញុំនឹងជំរុញឲ្យក្រសួងសំណពោសំណពោទៅមន្ត្រីក្រសួងបរិស្ថានឲ្យមានវិធានការមុនណាមិនត្រូវឲ្យពួកចឹងចឹងរួចខ្លួនទេបើយើងឲ្យរួចខ្លួនថ្ងៃក្រោយអង្គុយតែបាក់សែងបាទអង្គុយតែបាក់សែងចាប់អេអ្នកកសែតអីនិយាយរឿងចាប់ទៅចងអត់ធម្មតាមិនឃើញខុសច្បាប់អីសំណពោចាប់ទៅបាទខ្ញុំខ្ញុំមានចំណេះដឹងរបស់ខ្ញុំបាទខ្ញុំមានគុណទីរបស់ខ្ញុំតែតាមតិចទៅសុំសួរលោករដ្ឋដែរមានតំណាងណាមួយឬសូម្បីតែដល់លៀមតំណាអ្នកលោកដៃព្រីនឹងបានជួយមកដែរថ្ងៃហ្នឹងបានបានមកដែរបងបាទចាំឲ្យដើម្បីឲ្យគាត់បកស្រាយឲ្យបានច្បាស់ខ្ញុំទៅអញ្ជើញគាត់ឲ្យចូលមកបកស្រាយបន្តិចបានទេឲ្យគាត់ជួយបកស្រាយថាដៃហ្នឹងពិតជាដៃរបស់គាត់តែគាត់តែគ្រប់គ្រងដៃហ្នឹងពេញពីណាមកឲ្យគាត់គាត់និយាយបានទេគាត់មិនបានទៅបានហើយគាត់បានពិសានខ្ញុំហើយបានជួយទៅដើម្បីសម្រាប់ស្រួលជាមួយនឹងអាជ្ញាធរគាត់ទូតិធិរមីដើម្បីខ្ញុំនៅតែទទួលតែមកដៃស្អប់ច្បាប់ដៃក៏ស្អប់ខ្ញុំមកទទួលទេបាទហើយមិនទៅបានធ្វើទេសាងសង់ផ្លូវឲ្យជីវរដ្ឋទៀតអត់ទៅបានធ្វើអ្វីទាំងអស់តែមិនគាត់តំណាងឲ្យម្ចាស់ដៃម្ចាស់ដៃគាត់សុំទោសខ្ញុំដែរគាត់ធ្វើការសុំទោសខ្ញុំណាបាទបញ្ជាក់ខ្ញុំលៀបពោះបាទហើយអញ្ចឹងគឺណាការពកពីសារព័ត៌មានផ្សេងផ្សេងតើសារព័ត៌មាននោះបានចុះមកសិក្សាវិទ្យាបាយដល់ស្គាល់ដែរអត់មកចុះមកសិក្សាអើព័ត៌មានផ្សេងផ្សេងទៅហើយបងអត់ទេអត់ដូចអាចបានទេបានទេតែគាត់និយាយទាំងទាំងងើគេថាទាំងលៀបពណ៌អត់មានសុខខ្ញុំថាខ្ញុំខ្ញុំអាចឲ្យនេតិវិខ្ញុំដាក់ពាក្យបណ្ដឹងបានពីបទបរាគេនឹងយុំជាសាធារណៈបាទប៉ុន្តែខ្ញុំគិតថាស្មៃដូចគ្នាគុំលៀបពណ៌គ្នាដើម្បីជាដើម្បីលបាយដើម្បីមកយុឡាយអីនេះរត់លុយតាមថៃអីមិនសោះតែបើខ្ញុំពិតខ្ញុំទទួលខុសតែខ្ញុំអត់អត់ដូចខ្ញុំសច្ចៈខ្ញុំត្រឹមត្រូវខ្ញុំខ្ញុំមានកិច្ចសន្យាទីមួយរបស់ខ្ញុំត្រឹមត្រូវបងមានសុខខ្ញុំទេបងសួរសំណួរនេះល្អមែនតើអរគុណបងអរគុណបាទអរគុណបងចង់កាត់ឆ្នៃដល់ហើយអាចអាចមកទៅពីបុគ្គលអត់មានបាទតើបុគ្គលមានអ្វីជាដំណាងឲ្យអាចតាមអាចដល់ចង់សំអាតតាមខាងនេះទៀតណាអូខេពីដំណាទី1គឺគាត់មានកងគុំគុំរបស់ខ្ញុំបាទទាំងអស់ជាមានកិច្ចសន្យានេះគាត់គុំគាត់មានទាំងអស់ខ្ញុំបាទមានមេដៃមានអីគាត់ទាំងអស់បាទហើយដំណហើយនឹងមានត្រាសាងសង់ផ្លូវក៏មានដល់ខ្ញុំហើយគាត់ទទួលដំណើរពីម្ចាស់ដីក៏មាននេះពីទូចទៅពីប្រាក់មូលឯមកទាំងអស់បាទនេះទទួលសិទ្ធិទាំងអស់បាទគាត់យកមកលក់ឲ្យខ្ញុំបាទតែខ្ញុំក៏ថាអូខេឯកភាពខ្ញុំក៏ថាអូយ៉ាងខ្ញុំទិញដីបានទូត្រៃខ្ញុំក៏ចែកឲ្យជីវរដែលចាញ់បោកទៅហើយនឹងជីវរដែលរងគ្រោះជាពិសេសគឺចំណាក់ស្រុកដែលរងគ្រោះនឹង
បងប្អូនប្រជាពលរដ្ឋដែលគាត់អត់មានទេគាត់នៅទៅតាមតំណាងរបស់ទៅរាជបានដល់គ្នាពួកគាត់ក៏បានអាស័យផលតំណាងផ្សេងផ្សេងជាងគាត់ចំត្រីចំពិធីក៏រងដែរបាទពួកសមុទ្រថាអ្នកនាំសម្ដេចប្រវត្តិប្រដីគាត់មានប្រសាសន៍ថាចង់បានទៅទុនធានបុគ្គលឬក៏ក្រុមហ៊ុនណាមួយដែលដែលអភិវឌ្ឍនៅខ្នងគាត់សាតនណាបាទខ្ញុំអត់មានផ្លូវថ្នល់តែខ្ញុំអត់អីទេឲ្យសំណួរខ្ញុំសួរទៅវិញហើយកន្លែងនេះមានបានមកតស៊ូខ្ញុំនេះថាមានឯកសារអត់មានអត់បានសួរខ្ញុំនេះចិត្តផុសយកផុសយកអញ្ចឹងវាអត់ត្រូវបាទអញ្ចឹងឯងតាំងតែយើងលើឯកសារមានការចុះទទួលស្គាល់ពីអាជ្ញាធរភូមិឃុំនិងអ្នកលោកអ្នកទាំងតាមទៅណាឯងបាទបាទបាទហើយខ្ញុំបន្ថែមបន្តិចសូមឲ្យបងគាត់កែប្រែព័ត៌មានពីលៀបអរមកជាព័ត៌មានបរិសុទ្ធមានជីវៈត្រឹមត្រូវផងបងបងជាលៀបឆ្លងមួយហើយខ្ញុំធ្វើនេះខ្ញុំមានចេតនាទេអភិវឌ្ឍខ្លួនព្រោះខ្ញុំជឿថាបើសិនជាគាត់មានអាស័យផលសម្រាប់ដកស្រាគាត់ចង់ត្រីចង់វិធីគាត់រស់ស្រួលដែរបាទបាទសូមសូមមែនតើហើយខ្ញុំមានអ្នកបច្ចេកឯងបងមានបានសូមខ្ញុំមិនបាច់បងគាត់ថាខ្ញុំហ្នឹងជួឆាយទុនត្រៀមមានគ្រឹះចាក់ណាតែជួឆាយមកវិញណាដីវាលវឹងហ្នឹងបងជិញទៅមើលហើយតើបងមានបានដល់ទីតាំងដីហើយនេះហ្នឹងបងមានបានទៅដល់ទេតែបងជឿថាផុសចង់រកការបណ្ដាសាព័ត៌មានមួយចំនួនដូចគ្នាខ្ញុំដើម្បីលៀបពណ៌គឺខុសអញ្ចឹងខ្ញុំដល់ទីខ្ញុំវាទៅជាអស់សំណាយវិញព្រោះខ្ញុំជាបុគ្គលម្នាក់អាយុមិនច្រើនប៉ុន្មានទេល្មមប៉ុន្តែខ្ញុំមានចេតនាល្អដែលជួយសាងសង់ផ្លូវអភិវឌ្ឍសង្គមតែបងមកទៅចង់ពលិចអ្នកដែលកើតអញ្ចឹងសួរថាមិនទាន់ដឹងឯងច្បាស់ទេតើអ្នកណាដែលហ៊ានមកអភិវឌ្ឍបើមានបុគ្គលចេះតែលៀបពណ៌លៀបពណ៌អញ្ចឹងអ្នកណាមកហ៊ានអភិវឌ្ឍអ្នកណាមកហ៊ានមានវិជ្ជាបើបងគាត់ទៅលៀបពណ៌ឲ្យគ្នាហ្នឹងមកឲ្យគ្មានការសិក្សាវិជ្ជាជីវៈត្រឹមត្រូវដល់គ្មានការសួរពីបុគ្គលណាត្រឹមត្រូវសំណួរខ្ញុំសួរទៅបងវិញខ្ញុំសួរឲ្យបងតែចង់បង្ហាញមកវិញថាយ៉ាងម៉េចគេប្រកាសអត់បងសួរខ្ញុំមកថាឯងសាក៏មានប្រកាសខ្ញុំមានប្រកាសបាទចឹងតាមរបស់វ៉ៃអត់សូមឲ្យព័ត៌មានផ្សេងផ្សេងតែចុះផ្សាយតែមិនមែនការពិតហ្នឹងចាំឲ្យចុះមកសិក្សាផ្ទាល់ហ្នឹងមកជួបជាមួយនឹងឯកឧត្តមផ្ទាល់នឹងជួយជួយតាមអីទៅអីទៅហើយទៅដល់ភូមិឃុំតែម្ដងបាទអរគុណចាតែតាមបាទហើយគាត់ទៅដល់ភូមិឃុំសួរថាតើគាត់បានជួបផ្លូវមែនអត់គាត់បានជួបផ្លូវមែនអត់ទៅប៉ុណ្្នឹងមកបាទអរគុណបាទសូមជម្រាបលាសូម